SHO brand គឺជា brand ផ្ដាច់មុខដែលមានផ្លាកសញ្ញាព្រះខែពីរជាសម្គាល់ហើយសាច់ក្រណាត់បែងចែកជាពីរប្រភេទប្រភេទទី 1 ជាប្រភេទសាច់ក្រណាត់អំបោះគូតុងមានគុណភាពល្អមិនហើពណ៌តម្លៃសមរម្យងាយស្រួលពាក់មិនធ្វើឲ្យ skip ឬរមាស់ហើយពាក់បានគ្រប់វ័យប្រភេទទី 2 ជាប្រភេទសាច់ក្រណាត់សាទីនសូត្រទន់រលាស់មិនរួញអាចពាក់បានចាប់ពីគីឡូ 45 រហូតដល់ 90 គីឡូសាច់ក្រណាត់ត្រជាក់ពាក់ហើយមានអារម្មណ៍ស្រស់ស្រាយលោកអ្នកអាចបញ្ជាទិញតាមរយៈលេខទូរស័ព្ទ 011 ឬ 070 365 456 និងតាមរយៈ Facebook page SHO Brand Shop ដែលមានសញ្ញាព្រះខែពីរជាសម្គាល់ឬក៏លោកអ្នកអាចអញ្ជើញមកកាន់ទីតាំងហាងដោយផ្ទាល់ដែលស្ថិតនៅផ្សារអូឡាំពិកតូបលេខ 186 187D1 ច្រកទី 3ហើយក៏មានបោះដុំនិងលក់រាយទូទាំង 25 ខេត្តក្រុងផងដែរ